ថ្ងៃនេះដើរប្រពៀតព្រៃឃើញខ្មុំមកសវកឥឡូវយកខ្មុំមួយសិនគប់យកខ្មុំខ្មុំទូចមួយទេតែមនុស្សខ្លាចខ្មុំអញ្ចឹងដាក់គប់ឲ្យធំតិច ដូអូមិនថាបងប្អូនឃើញយកខ្មុំម្ដងអូបានយកខ្មុំម្ដង មានទាំងម្រះព្រៅមានទាំងអីអូដួលហើយ ខ្មុំសុតបងសុត100%មិនយកអីមកកាត់ មិនងាប់ហ្នឹង ទៅឃើញហើយអាណាទុកចាំស្អែកចាំពេញបបានដូចបងឃើញស្រីស្អាតឯងទៅឃើញហើយញ៉ែយោដល់ ជុំជុំមើលអ្នកយកទៅមើល បើមិនឆាប់សារភាពប្រាប់គេអឺបើមិនឆាប់បញ្ចេញឲ្យគេសកម្មភាពឲ្យគេដឹងខ្លាច អ្នកក្រោយមកយកបាត់មកអ្នកយកខ្មុំឆ្នាំនេះយកខ្មុំយកព្រួនយកខ្មុំយកព្រួនអឺដល់បង អូខ្ចីល្អចេញញញ18 នេះវើយកាប្អូនចដូនមួយស្អែកនេះកាប្អូន សុត100%អូ កា សុត ប្អូ ពីណាមក នស្អែក ទៀត ឯងបានហើយកុំនិយាយច្រើនពេកកាប្អូនស្អែកវើយ 100% តោះណូ អូប៉ាទឹកល្អណាស់ បងញល់អូនចឹងអូអូចឹងដើមខ្វិត កាន់គក់បងប្រយ័ត្នឆេះព្រៃតិចទៀត ទៅក្នុងវីដេអូ អឹម អឹមអូនអ្នកដាក់គប់ហើយ សុតហើយបងអូនសុតហើយ100%វាយកគប់ចេញមើលខ្មុំសតខ្មុំស កា ត ប្អូនជីដូនមួយស្អែកហ៎វើយ អូក្បាលទឹកល្អនេះក្បាលទឹក